សេចក្តីជូនដំណឹងរបស់សាលារដ្ឋធានីភ្នំពេញគណៈបញ្ជាការឯកភាពរដ្ឋបាលរដ្ឋធានីភ្នំពេញសូមជម្រាបជូនដំណឹងដល់សាធារណជនមេត្តាជ្រាបថានៅព្រឹត្តិការណ៍ទី13ខែកញ្ញាឆ្នាំ2013វិលៀមម៉ងប្រាំបីនិងសុងសុនទីសមត្ថកិច្ចបានទទួលព័ត៌មានពីប្រជាពលរដ្ឋអំពីការប្រទះឃើញនៅការបង្កាយគ្រឿងផ្ទុះក្នុងប៊ីដុងចំណុះ5លីត្រពណ៌សមានស្កុតបិទជុំវិញ ថាត់នៅជាប់របងអតីតសាលមហោស្រពទន្លេបាសាក់កាយអគារពិព័រណ៍វប្បធម៌ទល់មុខរដ្ឋសភាជាតិនិងក្របអំចិត្តសិប9បីក្រមរុំបងស្អិតជាប់គ្នាពណ៌ក្រហមដាក់ក្នុងថង់ផ្លាស្ទិកពណ៌ខ្មៅនៅខាងកាសពីនេះខាងក្រោយឈៀងខាងត្បូងរូបសំណាក់មហាថ្មគុន្ធីដែលបង្កឡើងដោយពួកភេរវជនធ្វើវិធានសាសនាក្នុងគោលបំណង បង្កឲ្យមានភាពចលាចលក្នុងសង្គមនិងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិភាពសុខសាន្តនិងអាយុជីវិតប្រជាពលរដ្ឋក្រោយទទួលបានព័ត៌មាននេះសមត្ថកិច្ចជំនាញគ្រប់ជាន់ថ្នាក់បានសហការជាមួយអង្គភាពស៊ីម៉ាក់ក្នុងការគំទេចនិងយកចេញនូវគ្រាប់បែកបង្កាយទាំងនេះដោយជោគជ័យបញ្ជាបាននៅរាល់គោលបំណងចេតនាទុច្ចរិតរបស់ពួកអូក្រិដ្ឋជន គណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាបង្ការស្មារតីប្រុងប្រយ័ត្នខ្ពស់និងបន្តកិច្ចសហការជាមួយសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ដើម្បីទប់ស្កាត់និងដោះស្រាយបានទាន់ពេលវេលានៅគ្រោះថ្នាក់ជាយថាហេតុដែលកើតចេញពីពួកប្រជាជនទាំងអស់នេះជាមួយគ្នានេះផងដែរស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញ នឹងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ត្រូវខិតខំទប់ស្កាត់និងបន្តការស្រាវជ្រាវដោយយកចិត្តទុកដាក់ដើម្បីស្វែងរកចាប់ខ្លួនពីរដ្ឋជនមកផ្ដន្ទាទោសតាមច្បាប់អាស្រ័យហេតុនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញហត្ថលេខាដឹងត្រាប៉ាសុជិតវង្ស